យោងតាមកំណត់ត្រាអ្នកទោសសហព័ន្ធ Sean Diddy Combs ត្រូវបានគេរំពឹងថានឹងជាប់ក្នុងពន្ធនាគារសហព័ន្ធប្រហែល3ឆ្នាំលោក Sean Diddy Combs ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល50ខែក្នុងខែនេះពីបទចោទប្រកាន់បទពេទ្យចារអន្តររដ្ឋដោយមានឥន្ទានសម្រាប់ពេលវេលាដែលគាត់បានជាប់ពន្ធនាគារខណៈពេលដែលគាត់កំពុងរងចាំការកាត់ក្តីនៅរដូវក្តៅនេះការបរិច្ឆេទដោះលែងដែលរំពឹងទុករបស់គាត់គឺថ្ងៃទី8ខែឧសភាឆ្នាំ2028នេះបើយោងតាមការិយាល័យពន្ធនាគារសហព័ន្ធលោក Diddy Combs ត្រូវបានផុតពីការចោទប្រកាន់ធ្ងន់ធ្ងរពីបទជំរិតទារប្រាក់និងការជួញដូរផ្លូវភេទគាត់ត្រូវបានឃុំខ្លួនចាប់តាំងពីការចាប់ខ្លួនរបស់គាត់នៅក្នុងខែកញ្ញាឆ្នាំ2024ព្រះរាជអាជ្ញាបានជំរុញឲ្យលោក Diddy Combs ជាប់ពន្ធនាគាររយៈពេល11ឆ្នាំទោះបីជាវាជាការកាត់ទោសព្រំទណ្ឌលើកដំបូងរបស់គាត់ក៏ដោយបន្ថែមពីលើការជាប់ពន្ធនាគារចៅក្រមក៏បានបញ្ជាឲ្យបង់ប្រាក់ពិន័យចំនួន$500,000និងការដោះលែងហើយឲ្យមានការត្រួតពិនិត្យរយៈពេល5ឆ្នាំផងដែរមេធាវីរបស់លោក Diddy Combs បាននិយាយថាពួកគេរំពឹងថានឹងប្តឹងទៅឧទ្ធរណ៍ចំពោះការកាត់ទោសនេះក្នុងអំឡុងពេលសវនាការរយៈពេល8សប្តាហ៍ព្រះរាជអាជ្ញាសហព័ន្ធបានចោទប្រកាន់ថាលោក Diddy Combs បានប្រើប្រាស់តួនាទីរបស់គាត់ជាមហាសេដ្ឋីផ្នែកកម្សាន្តដើម្បីបង្ខំឬបង្ខិតបង្ខំស្ត្រីឲ្យរួមភេទជាមួយអ្នករកស៊ីផ្លូវភេទតែបានបង់ប្រាក់ជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះដែលត្រូវបានចោទប្រកាន់រួមមានអតីតមិត្តស្រីរបស់លោក Diddy Combsគឺ Cassandra Cassie Ventura ដែលបានចំណាយពេលជាច្រើនថ្ងៃក្នុងការផ្ដល់សក្ខីកម្មប្រឆាំងនឹងគាត់ព្រះរាជអាជ្ញាក៏បានចោទប្រកាន់ពីបទក្លែងបន្លំផងដែរដោយចោទប្រកាន់ថាលោក Diddy Combs បានដឹកនាំសហគ្រាសឧក្រិដ្ឋកម្មមួយដែលបានជួយបិទបាំងការរំលោភបំពានដែលគាត់បានចោទប្រកាន់គណៈវិនិច្ឆ័យមិនយល់ស្របជាមួយការចោទប្រកាន់លើបញ្ហាទាំងនោះទេប៉ុន្តែវាបានរកឃើញថាលោក Diddy Combs មានទោសពីបទរំលោភច្បាប់ Mann Act ដែលហាមឃាត់ការធ្វើដំណើរឆ្លងកាត់ព្រំដែនរដ្ឋដើម្បីចូលរួមក្នុងអាជីវកម្មពេទ្យចារកំណត់ត្រាធនាគារដែលបង្ហាញជាភស្តុតាងនៅក្នុងតុលាការបានបង្ហាញថាលោក Diddy Combs បានបង់ប្រាក់ឲ្យស្ត្រីរកស៊ីផ្លូវភេទហោះហើរឆ្លងកាត់ប្រទេសដើម្បីចូលរួមក្នុងកម្មវិធីចម្លែករបស់គាត់ដែលត្រូវបានពិពណ៌នាថាជាការរត់ម៉ារ៉ាតុងផ្លូវភេទដែលជំរុញដោយគ្រឿងញៀនមេធាវីការពារក្តីរបស់លោក Diddy Combs មិនបានបដិសេធថាលោក Diddy Combs មានអំពើហិង្សាជាមួយស្ត្រីនោះទេប៉ុន្តែពួកគេបានពិពណ៌នាករណីនេះថាជាការរំលោភបំពានក្នុងគ្រួសារជាងការជួញដូរផ្លូវភេទលោក Diddy Combs មិនបានផ្ដល់សក្ខីកម្មទេប៉ុន្តែគាត់បានថ្លែងទៅកាន់តុលាការជាលើកដំបូងនៅក្នុងលិខិតមួយមុនពេលការកាត់ទោសរបស់គាត់បានសុំទោសនៅពេលដែលគាត់បានថ្លែងទៅកាន់ចៅក្រមដោយទទូចថាគាត់សុំទោសដោយស្មោះចំពោះការឈឺចាប់និងការឈឺចាប់ទាំងអស់ដែលខ្ញុំបានបង្កឡើងលោក Diddy Combs បានសរសេរនៅក្នុងលិខិតមួយផ្ញើទៅកាន់ចៅក្រមស្រុកអាមេរិក Aaron Subramanian ខ្ញុំបានវង្វេងផ្លូវខ្ញុំបានវង្វេងនៅក្នុងដំណើររបស់ខ្ញុំវង្វេងនៅក្នុងគ្រឿងញៀននិងភាពហួសហេតុការដួលរលំរបស់ខ្ញុំគឺជាប់រស់គល់នៅក្នុងភាពអាត្មានិយមរបស់ខ្ញុំលោក Aaron Subramanian បានប្រាប់លោក Diddy Combs ថាគាត់ត្រូវពិចារណាលើកត្តាជាច្រើនក្នុងការកំណត់ការកាត់ទោសរបស់គាត់លោក Aaron Subramanian បាននិយាយថាអ្នកបានរំលោភអំណាចនិងការគ្រប់គ្រងជាមួយស្ត្រីដែលអ្នកអះអាងថាស្រឡាញ់អ្នកបានរំលោភបំពានពួកគេខាងរាងកាយអារម្មណ៍និងផ្លូវចិត្តគាត់ក៏បានពិពណ៌នាអំពីតួនាទីរបស់លោក Diddy Combs ថាជាការបំផុសគំនិតដល់មនុស្សជាច្រើនរួមទាំងអ្នកដែលនៅក្នុងសហគមន៍ដែលងាយរងគ្រោះផងដែរគាត់បានជំរុញឲ្យលោក Combs ទាញយកអត្ថប្រយោជន៍ច្រើនបំផុតពីឱកាសទី2របស់គាត់ហើយឆ្លុះបញ្ចាំងពីអ្វីដែលខុសនិងអ្វីដែលអាចធ្វើឲ្យត្រឹមត្រូវនៅពេលដែល Combs ត្រូវបានដោះលែងគាត់នឹងត្រូវបានតម្រូវឲ្យចូលរួមកិច្ចប្រជុំជាប្រចាំជាមួយមន្ត្រីសាកល្បងនិងជៀសវាងការប្រើប្រាស់គ្រឿងញៀនគាត់នឹងត្រូវបានធ្វើតេស្តរកសារធាតុញៀនជាប្រចាំហើយត្រូវតែរស់នៅក្នុងលំនៅឋានដែលត្រូវបានអនុម័តដោយមន្ត្រីសាកល្បងរបស់គាត់មន្ត្រីអាចចូលមកនៅពេលណាក៏បានលោក Diddy Combs ក៏ត្រូវតែចូលរួមកម្មវិធីព្យាបាលសុខភាពផ្លូវចិត្តក្រៅមន្ទីរពេទ្យនិងកម្មវិធីដែលត្រូវបានអនុម័តសម្រាប់អំពើហិង្សាក្នុងគ្រួសារប្រសិនបើមានការសង្ស័យសំហេតុផលថាលោក Diddy Combs បានរំលោភលើលក្ខខណ្ឌនៃការដោះលែងរបស់គាត់ត្រូវតែចុះចូលនឹងការឆែកឆេរខ្លួនឯងនិងទ្រព្យសម្បត្តិលំនៅឋានយានយន្តឯកសារកុំព្យូទ័រនិងទូរស័ព្ទដៃរបស់គាត់